បាទសូមជម្រាបសួរប្រិមត្តជាទីរាប់អានដែលតែងតែនិយមគាំទ្រលើ Channel ស្នេហ៍ណាមរបស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំនឹងបង្ហាញប្រិមត្តទស្សនៈធាក់ទងទៅនឹងរឿងរ៉ាវនៅក្នុងសង្គមរបស់យើងគឺនិយមអំពីឪពុកចុងញ៉ាំណាលបួងផងគំរាមផងប្រពន្ធតាមតាន់ប្តឹងប៉ូលីសចាប់វាខ្នងបាទការនេះផងដែរបានកើតឡើងនៅក្នុងខេត្តពោធិ៍សាត់បុរសជាឪពុកចុងលបោកការម្នាក់ឲ្យតែផឹកស្រាស្រវឹងជុកជွំតែងតែលបួងហៅកូនស្រីវ័យ13ឆ្នាំម្នាក់ទៅកន្លែងស្ងាត់រួចធ្វើសកម្មភាពអោបច្របាច់ដងនិងអង្អែលប្រដាប់ភេទកូនស្រីជាញឹកញាប់និងចេះតែគំរាមមិនអោយប្រាប់ណាជាដាច់ខាតទីបំផុតស្រីជាប្រពន្ធតាមតន់ក៏ស្រែកផ្អើលឆោឡោដាក់ពាក្យប្តឹងអោយសមត្ថកិច្ចចាប់ខ្លួនប្តីលមោកាមយកទៅចាត់ការតាមផ្លូវច្បាប់ផងដែរករណីឪពុកចុងបៀតបៀនគេខ្មាស់កូនស្រីជាញឹកញាប់តាំងពីអំឡុងឆ្នាំ2017មកម្លេះប៉ុន្តែទង្វើអសិលធម៌នេះត្រូវបានស្ត្រីជាប្រពន្ធនិងត្រូវបានជាម្ដាយបង្កើតក្មេងស្រីរងគ្រោះប្រទះឃើញប្តឹងប៉ូលីសចាប់កាលពីថ្ងៃទី4ខែមករាឆ្នាំ2018នេះនៅចំណុចរោងចាំឈើមួយកន្លែងគ្មានមនុស្សនៅស្ថិតនៅក្នុងភូមិចំការជ្រៃខាងបូងឃុំអន្លង់រៀបស្រុកវិលវែងបរិលមោកាមជាឪពុកចុងដែលចាប់រំលោភកូនស្រីដែលមានឈ្មោះថារ៉េតរុនហៅថាខ្មៅអាយុ35ឆ្នាំមករបរកសិករចំណែកឯក្មេងស្រីរងគ្រោះមានឈ្មោះថាអសូណអាយុ13ឆ្នាំអ្នកទាំងពីរមានលំនៅក្នុងភូមិនិងឃុំកើតហេតុខាងលើជាមួយគ្នាផងដែរតាមសម្ដីក្មេងស្រីរងគ្រោះក៏បានរៀបរាប់ផងដែរថាជនសង្ស័យត្រូវជាឪពុកចុងរបស់នាងហើយគឺជាមនុស្សប្រមាថតែងតែផឹកស្រាស្រវឹងជារៀងរាល់ថ្ងៃចូលមកដល់អំឡុងឆ្នាំ2017កន្លងទៅនេះមិនចាំថ្ងៃខែឆ្នាំច្បាស់នោះទេជនសង្ស័យត្រឡប់មកពីផឹកស្រាស្រវឹងជុកជွំក៏ហៅនាងឲ្យទៅចំណុចរោងចាំឈើមួយកន្លែងរបស់ឈ្មោះថាស្រីសេងបាទអសរជាស្រីផងដែរដែលគ្មានម្ចាស់នៅលុះពេលចូលទៅដល់ជនសង្ស័យជាឪពុកចុងក៏បានធ្វើសកម្មភាពយកដៃចាប់ច្របាច់ដោះនិងអង្អែលប្រដាប់ភេទរបស់នាងហើយទោះជានាងព្យាយាមអង្វរកយ៉ាងណាក៏ឪពុកចុងនេះមិនព្រមស្ដាប់ឬក៏អាណិតអាសូរនាងឡើយនៅតែបន្តសកម្មភាពរហូតអស់ចិត្តទើបព្រមអនុញ្ញាតឲ្យនាងត្រឡប់ទៅផ្ទះវិញក្មេងស្រីរងគ្រោះបន្តថារាល់ពេលធ្វើសកម្មភាពបៀតបៀនគេខ្មាស់នាងម្ដងឪពុកចុងរូបនេះតែងតែលួងលោមផងគំរាមកំហែងសម្លាប់ចោលផងប្រសិនបើនាងហ៊ានយករឿងនេះទៅប្រាប់អ្នកដតីឬក៏អ្នកណាពិសេសហាមមិនឲ្យប្រាប់ម្ដាយរបស់នាងឲ្យដឹងជាដាច់ខាតពុំនោះទេគាត់នឹងសម្លាប់នាងចោលជាមិនខាតឡើយចំណែកនាងដោយសារតែភិតភ័យខ្លាចឪពុកចុងសម្លាប់ចោលទើបមិនហ៊ានទម្លាយរឿងនេះឲ្យនរណាបានដឹងបានឮឡើយមេស្រីរងគ្រោះក៏បានបន្តឲ្យដឹងថាបន្ទាប់ពីដឹងថានាងមិនហ៊ានប្រាប់នរណាឪពុកចុងរូបនេះតែងតែប្រព្រឹត្តអំពើអសីលធម៌ខាងលើនេះដាក់នាងជាញឹកញាប់ពូលគឺឲ្យតែស្រវឹងស្រាម្ដងតែតែលបួងហៅនាងផងគំរាមផងឲ្យនាងទៅជួបនៅក្នុងខ្ទមខាងលើដើម្បីឲ្យគាត់ឬក៏ឲ្យពុកចុងនឹងធ្វើសកម្មភាពបៀតបៀនគេខ្មាស់របស់នាងបន្តទៀតលុះមកដល់ថ្ងៃទី3ខែមករាឆ្នាំ2017ឲ្យពុកចុងលមោកាមបានបបួលនាងទៅកន្លែងស្ងាត់ដដាលទៀតនឹងបានធ្វើសកម្មភាពចាប់ច្របាច់សដន់និងលោកស្ទៀបអង្អែលប្រដាប់ភេទនាងម្ដងទៀតទើបធ្វើឲ្យនាងខឹងក៏ស្រែកផ្អើលឆោឡោផ្អើលដល់ម្ដាយបានដឹងក៏នាំនាងទៅដាក់ពាក្យបណ្ដឹងនិងឈានទៅដល់ការចាប់ខ្លួនឪពុកចុងរូបនេះនៅថ្ងៃបន្ទាប់តែម្ដងលោកជាងលេងអធិការនៃអធិការដ្ឋាននគរបាលស្រុកវិលវែងក៏បានបញ្ជាក់ផងដែរថាការចាប់ខ្លួនជនសង្ស័យឈ្មោះថារ៉េតរុនគឺសមត្ថកិច្ចធ្វើតាមពាក្យបណ្ដឹងរបស់ស្ត្រីជាម្ដាយក្មេងស្រីរងគ្រោះនិងមានការសម្របសម្រួលពីព្រះរាជអាជ្ញាដំបងខេត្តកណ្ដាលខេត្តផងដែរទើបសមត្ថកិច្ចឈានទៅដល់ការចាប់ខ្លួនជនសង្ស័យនៅថ្ងៃទី4ខែមករាឆ្នាំ2018នេះ
nơi chúng phụ mục xa mặt tạc cạch. Chúng xong xài chú mùa thá, rệt rôn, hai thật máy ban chơi xa rập hiếp. Luôn bất chỉ ban bật bật nơi ổng bớ, rương ạ xa lạc thóa, nâng rương ạ xa rơ đối nhà vậy để các mình xa rơi rộng cửa chỉ còn trong nốt ban cháu bật cánh bất bật gọt mền. Các bị khót luôn xa mặt tạc ban phơ, tay thật nốm lơ chúng xong xài. Có rô khớ chúng xong xài ban tốc xa là thiết nhiên. Nơi khổng khuôn tiệt phong. Phát chức bọn xa mặt cách bàn khọt khuôn chung xong xay đã bày cò sang xâm nông rưỡng bên chung tơ xa là đồng bộ khác chắc ca tam để tệ vị thị chấp mắt phong đài. Và bộ đồng biên đã khi ông bàn rịp rộp nơi bên ý có bàn bình chọc phong đài đã bày bình to bàn nơi bộ đồng biên bình to tiết xong chui chui like, chui share, nâng chui subscribe lưu channel bỏ những chung phong bàn. Hai bộ xin chỉ bày mất đà chắc chắc ai comment đang bay sản ông bố từ lưu bộ đồng biên nào mối để bệnh mật chọn bán nâng chọn sản phẩm tỏ tiền. Bạn chân bộ đồng biên này khi chúng ta đẹp rộng này có bán mật chọc xong một cuốn xôm chùm rịp lìa.